សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកនាំអ្នកនរគ្នាឲ្យស្គាល់កាហ្វេមួយកន្លែងនៅក្នុងសាកលវិទ្យាល័យ Western សាខាស្ទឹងជ័យទាំងអស់គ្នាតោះឥឡូវចូលមកក្នុងមកមើលទាំងអស់គ្នាថាក្នុងហ្នឹងមានអីគេខ្លះឥឡូវពួកយើងបានមក order drink ក្នុងហ្នឹងមាន drink ច្រើនខ្លាំងមែនទែនប៉ុន្តែយើង order green tea ព្រោះថា green tea នៅហ្នឹងឆ្ងាញ់ហើយតម្លៃសមរម្យទៀតហើយបើយើងមើលនៅក្នុងទិដ្ឋភាពខាងក្នុងនិយាយទៅធំទូលាយខ្លាំងមែនទែនហើយមានកន្លែងអង្គុយឲ្យឡើងច្រើនហ្មងមានលក់របស់ច្រើនទៀតណានិយាយទៅធំទូលាយហើយនៅហ្នឹងមានភាពស្ងប់ស្ងាត់ខ្លាំងមែនទែនកន្លែងវិញក៏ធំទូលាយដែរងាយស្រួលអង្គុយពេលយកមកញ៉ាំអីចឹងហើយកន្លែងហ្នឹងមានលក់បាយមានលក់ drink និយាយទៅមានលក់ច្រើនខ្លាំងមែនទែនហ្មងបើនិយាយពី drink វិញច្រើនហ្មងណាហើយមានលក់ក្រែមត្រជាក់ត្រជាក់អីចឹងណាមានលក់បាញ់ត្រាហើយអ្នកលក់នៅហ្នឹងក៏ friendly ដែរនិយាយទៅរាយហ្មងហើយអ្នកទាំងអស់គ្នាអាចមើលទីកន្លែងគាត់បាននិយាយទៅ clean ហ្មងអ្នកដែលចូលចិត្តបែប clean clean បើសិនត្រជាក់ហ្នឹងក៏ត្រជាក់ទៀតនិយាយទៅ rate ឲ្យ10ទៅ10ហ្មងហើយបើយើងចង់មករៀនវិញក៏បានដែរដោយសារតែកន្លែងហ្នឹងស្ងប់ស្ងាត់ហើយស្រួលមែនតើហ្មងបើលេងគេវិញណានិយាយទៅឡើង smooth ខ្លាំងមែនតើហ្មងឥឡូវវីដេអូយើងក៏បានដល់ទីបញ្ចប់ដែរ។